ហើយឥឡូវនេះឃើញតាម Facebook តាហ៊ានខ្លួនឯងមិនដែលធ្វើទេ តែតាអ្នកគេថាស្នេហាជាតិខ្លាំង ខាងថៃក៏គេបង្ហោះតែតបថៃគេទៅ ខាងខ្មែរក៏បង្ហោះតបខ្មែរទៅ បន្តិចតិច អូ ថៃត្រៀមលើកតបមកវាយយើងហើយ នៅខាងថៃក៏បោះ អូ ខ្មែរលើកតបបញ្ជូនត្រៀមមកវាយគ្នាហើយ។ ហើយចង់ម៉េច តាហ៊ានជួមុខគេធ្វើការ គេដឹងកន្លែងណាព្រំដែន ឯដំឡាំជាទៅទីនេះថ្ងៃមុនចុះតដែរ កន្លែងណាដែលយើងកំណត់ត្រូវចរចាដើម្បីធ្វើការ កន្លែងណាដែលយើងត្រូវបោះបកគោលហើយឯកភាពគ្នាហើយ វាព្រំដែនយើងវាលំបាក។ ទីមួយ បន្សល់ពីជំនាន់បារាំង ព្រំដែនខ្លះអត់មានជាព្រំដែនទេ ជាមួយប្រទេសឡាវ ជាមួយប្រទេសវៀតណាម ដូចអត់មានទេព្រំដែនរដ្ឋបាលពីពុទ្ធ។ មួយថៃ យើងមានអនុសញ្ញាសន្ធិសញ្ញា1907 ដែលនិយាយព្រំដែនគោក ព្រំដែនទឹក យើងមិនទាន់ចរចាទេ យើងនៅបន្តចរចា។ យើងមានការតាការទៀមទារបស់យើងពីឆ្នាំ72 ចដទល់ទៅចដអី ខ្ញុំគ្រាន់តែសូមបញ្ជាក់ថា ព្រំដែនទឹកស្អី កោះគុតកោះអី តំបន់ត្រួតស៊ីគ្នានេះ អ្នកខ្លះខំស្អីយើង ប្តឹងយើងស្អីថាយើងឲ្យបាត់ អត់ទាន់មានបាត់ អត់ទាន់មានអីរឿងកន្លែងណាអីកន្លែងណាទេ ព្រំដែនទឹកមិនទាន់បានចរចាឯកភាពគ្នាទេ ហើយការទៀមទានៅដោយខ្សែ72អីពីមុនហ្នឹង ក៏យើងនៅបន្តទៀមទាដើម្បីជាមូលដ្ឋានចរចា អត់មានតន់លះបង់ស្អីកន្លែងណាទេ។ ហើយអញ្ចឹងកុំនិយាយរឿងបិទរឿងស្អីណានោះ រឿងនៅព្រំដែនគេវាយគ្នា2018 ស្លាប់របួសមកកាគូ2008 ទៅណា ធ្លាប់ហើយ ភ្លក់ហើយវាយគ្នា។ ការដោះស្រាយ ការយកចិត្តទុកដាក់ យើងត្រូវធ្វើកិច្ចការងារយ៉ាងម៉ត់ចត់ មិនឲ្យបាត់ដីយើងទេ ប៉ុន្តែយន្តការរបៀបធ្វើបែបណា អ្នកខ្លះថាឲ្យទៅប្តឹង ប្តឹង ប្តឹងយ៉ាងម៉េច យើងដាក់ពាក្យប្តឹងទៅតឡាការ គេទទួលអត់ ICJ? ទី2 តើប្តឹងផ្អែកលើមូលដ្ឋានអី? មូលដ្ឋាននៃការឯកសារដែលយើងរៀបចំរួចទៅហើយ ត្រៀមលក្ខណៈធ្វើការរួចទៅហើយ យើងដោះស្រាយបញ្ហាជាជំហាន។ អ្នកខ្លះទៀមទាឲ្យយើងចេញថានេះរបស់យើង ក៏នោះរបស់យើង មិនទាន់លេងបៀផង យើងបង្ហាញស្លឹកបៀទៅហើយ។ បាទ មិនទាន់លេងបៀ យើងមិនទាន់លេងបៀ យើងបង្ហាញស្លឹកបៀលេងមកជ្រះ។ រឿងការការពារទឹកដី គឺជាការទទួលខុសត្រូវវែង អញ្ចឹងសូមកុំយករឿងបែបនេះយកមក។ ប៉ុន្តែត្រឡប់ទៅវិញ យើងត្រឡប់ទៅលើការខិតខំប្រឹងប្រែងដោយការទទួលខុសត្រូវ តាំងពីយើងអត់មានបោះបង្គោលព្រំដែនសោះជាមួយប្រទេសវៀតណាម ចាប់ពីដូចពីស្នួលឡើងទៅដល់កតុយនេះពីមុនមក ឥឡូវយើងបោះច្រើនណាស់ នៅសល់តែ16% ឥឡូវ16%នោះ យើងកំពុងចរចាផ្ដើមដើម្បីទុកប្រសិន។ តាំងពីអត់មានបង្គោល មានបង្គោល តាំងពីអត់មានផ្លូវ មានផ្លូវ តាំងពីអត់មានមនុស្សនៅ ទៅមានមនុស្សទៅហើយ។ ឥឡូវតំបន់ជាច្រើនដែលយើងអត់មានមនុស្សទៅ យើងនឹងឈានទៅដល់ការធ្វើផ្លូវដើម្បីភ្ជាប់ឲ្យមានមនុស្សទៅនៅទីនោះ ដែលចូលរួមនៅក្នុងការការពារទឹកដីរបស់យើង។ អញ្ចឹងបើសិនជាគេជេរយើងរឿងបាត់ទឹកដី យើងមានតែខិតខំកសាងការពារទឹកដី តាមរយៈការវាស់វែងចរចាដើម្បីការពារផលប្រយោជន៍របស់យើង បោះបង្គោលព្រំដែនឲ្យជាប់ ការការពារពង្រឹងព្រៀបការពារជាតិ ការការពារអភិវឌ្ឍតាមព្រំដែនរបស់យើង ត្រៀមលក្ខណៈការពារគ្រប់បែបយ៉ាងទាំងអស់។ បាទ អ្នកដែលប្រកែ អ្នកដែលអួត អ្នកដែលចង់វាយគ្នា អ្នកដែលចង់ផ្ដឹកគ្នា រាជរដ្ឋាភិបាល ពេលដែលយើងធ្វើការប្រយុទ្ធគ្នា2008 2011 យើងប្តឹងទៅ ICJ នៅខាងព្រះវិហារ យើងធ្វើការងារយន្តការនេះអស់ហើយ យើងដឹងថាវិធីសាសនាដែលត្រូវដើរ យើងមិនត្រូវស្លាប់គេថាកាឡារបស់យើងហើយ យើងត្រូវកការទៅរៀបចំគណៈកម្មការព្រំដែន អាណត្តិនេះក៏បានជួបគ្នា គ្រោងជួបគ្នាដើម្បីធ្វើការងារបន្តទៀត ការដោះស្រាយព្រំដែនតាមយន្តការ។ យើងមានយន្តការព្រំដែនរបស់យើងជាមួយថៃ ថ្នាក់ភូមិភាគកងទ័ពជាមួយកងទ័ព ថ្នាក់ JBC GBC រដ្ឋមន្ត្រីក្រសួងការពារជាតិទាំងពីរជាប្រធាន ហើយថ្នាក់ JBC។ គឺគណៈកម្មការជាតិព្រំដែនទាំងពីរដែលធ្វើការចឹងយន្តការ3ថ្នាក់យើងបានដោះស្រាយជាប់ជាបដាបដាទៅហើយរឿងព្រំដែនមិនមែនជារឿងមួយថ្ងៃនោះទេអារឿងប្តឹងរឿងលើកតបទៅໄວវាអត់ដោះស្រាយបញ្ហាអីទេជាពិសេសរឿងវាយគ្នាកងទ័ពទេបាទរឿងការប្រើច្បាប់ប្រើបច្ចេកទេសច្បាប់អន្តរជាតិយើងត្រូវបន្តទេដើម្បីធានានៅផលប្រយោជន៍របស់យើងបាទប្រទេសវាយគ្នាណាប្រទេសវាយគ្នាទីបំផុតត្រឹមតែមកដកថយទៅកន្លែងដើមវិញក្រោយពីស្លាប់អស់មកគុកដកថយរក្សាដូចមុនបង្កើតបញ្ហាហើយរឿងខាងថៃអ្នកនយោបាយថៃថាអានេះបោះគេអានេះបោះគេនិយាយតែខ្លួនឯងទៅអត់មានតទល់ស្គាល់ថ្ងៃមុនអ្នកនយោបាយថៃស្រែកថាតាមន់ធំអីបោះគេគេនាំគ្នាមកចង់មកលើកទង់ជ័យលើកអីស្រែកតែបោះគេទីបំផុតតាហ៊ានថៃទប់មិនឲ្យមកបើសិនជាអាហ្នឹងប្រកាសជាមិនមានបញ្ហាគេឲ្យចូលបោះឥឡូវដោះស្រាយទៅសម្រាប់យើងត្រៀមលក្ខណៈហើយយើងនឹងបន្តជំរុញទៅទៀតខាងការពារជាតិក៏កម្លាំងប្រដាប់អាវុធគេយើងត្រៀមផ្លូវច្បាប់ផ្លូវបច្ចេកទេសគេយើងធ្វើការហើយនេះហើយគឺជាអ្វីដែលយើងធ្វើវិធីសាស្ត្រមានដោះស្រាយច្រើនខុសគ្នារដ្ឋាភិបាលនីមួយៗមានគោលនយោបាយនិងវិធីសាស្ត្រដោះស្រាយដូចគ្នាខុសគ្នាគោលដៅតែមួយទេការពារទឹកដីរបស់យើងអ្នកខ្លះប្រើវិធីក្តៅអ្នកខ្លះប្រើវិធីត្រជាក់អ្នកខ្លះប្រើវិធីទាំងក្តៅទាំងត្រជាក់ជាការចរចាអ្នកខ្លះបខំឆេះអ្នកខ្លះត្រូវការវាខុសគ្នាទាំងអស់កន្លែងណាត្រូវការធ្វើអីម៉ាឡេស៊ីហើយថៃហ្នឹងក៏ដោះស្រាយព្រំដែនតន់អស់នៅត្រួតទីគ្នាតំបន់ទឹកដើម្បីច្រើននៅសមុទ្រចិនខាងត្បូងមើលប្រទេសប្រមាណដែលមានបញ្ហាជាមួយខាងចិនមាន4ប្រទេសក្នុងនោះ3ប្រទេសគឺគេយកវិធីត្រជាក់ឲ្យគណៈកម្មការបច្ចេកទេសនៅពេលដែលគេធ្វើការរកស៊ីអីជាមួយគ្នានៅក្នុងតំបន់នោះសួរថាទេបានបោះឲ្យព្រំដែនទៅប្រទេសណាអត់ទេគេរកវិធីប្រទេសមួយមានបញ្ហាប្រើវិធីក្តៅជុលគ្នារឿងវិធីខុសគ្នាហើយប្រទេសខ្លះរដ្ឋាភិបាលមួយគាត់រកវិធីក្តៅរដ្ឋាភិបាលមួយវិធីត្រជាក់ដោះស្រាយទៅរឿងតែប៉ុណ្្នឹងប៉ុន្តែសួរថារដ្ឋាភិបាលទាំងអស់ក្បត់ជាតិទេអត់ទេរាជរដ្ឋាភិបាលកម្ពុជាក៏ដូចគ្នាយើងធ្លាប់ប្រើប្រាស់វិធីក្តៅវាយគ្នាហើយយើងធ្លាប់ប្រើប្រាស់វិធីច្បាប់ហើយកន្លែងណាដែលយើងត្រូវការចរចាបន្ថែមទៀតដើម្បីដោះស្រាយបញ្ហាព្រោះទំនាក់ទំនងប្រទេសទាំងពីរប្រទេសជិតខាងមិនខុសមានទំហំធំបាទសំបីតែនៅថៃរាល់ថ្ងៃនេះខ្ញុំមើលសំបីនៅសភាទៅក៏រដ្ឋគណៈបកប្រចាំថៃទៅកំពុងតែជេររដ្ឋាភិបាលថៃថាម៉េចក៏មិនទៅយកកោះគត់មិនក៏មិនទៅដាក់ទ័ពនៅនេះដាក់ទ័ពនៅនោះបាទឥឡូវបរដ្ឋាភិបាលលោតហ៎ប្រជាទ័ពបោហ៎យើងក៏មានអ្វីញ៉ាខ្លីដែរប៉ុន្តែសួរស្លាប់ពីណាគេទ័ពថៃទ័ពខ្មែរសួរតែអ្នកដែលស្រែកនឹងមានពីណាទៅអត់អ្នកដែលរុញទៅនឹងទៅអត់បាទទាំងនៅថៃទៅយើងអ្នកដែលគេថាជ្រុលគេស្រឡាញ់ជាតិជ្រុលតែម្នាក់ឯងដល់ស្លាប់ពីណាស្លាប់តែកូនចៅប្រជាពលរដ្ឋតែហ៊ាននៅជួរមុខនឹងឯងបាទនេះគឺជាការដោះស្រាយអញ្ចឹងថាក៏ថាចុះជេរក៏ជេរចុះប៉ុន្តែការពិតដែលយើងបានធ្វើហើយនឹងបន្តធ្វើគឺទទួលខុសត្រូវនៅក្នុងការការពារទឹកដីរបស់យើងសម្រាប់ប្រជាជនខ្មែរសម័យនេះនិងទៅអនាគតយើងអត់បោះបង់នៅកាតព្វកិច្ចវិធីសាស្ត្រយើងធ្វើគ្រប់វិធីបាទនៅក្នុងការដឹកនាំនិងការទទួលខុសត្រូវរបស់យើង។